มากูมอนิ่งมองโอนปีเคียงขมายซิมพอไลมาเปลือกนิดดาเอซสายที่บองโอนเลยแต่เราไปเคยอาพลายเนี่ยฉลาดเมนเทนบองโอนนี่บันแคลทาพลายบัดลายมันแต่มาลองเนี่ยบองโอนเนี่ยยมเคยฉลาดไปแล้วถอดไอ้บองโอนเมื่อเนี่ยอันนี้พลายหลังบัดลายเมนเทนพลายเฉยปื้บ้านอปเตอออสตาลีคือจังมาบองโอนគេដាំចោលហើយអត់មានអ្នកណាស៊ីទេអានេះមិនដឹងខ្មែរយើងហៅថាផ្លែស្អីគេទេប៉ុន្តែអង់គ្លេសវាហៅថា peach នេះផ្លែបាក់ដើមនេះបានហៅថាផ្លែបាក់ដើមមែននេះបងប្អូននេះបាក់ដើមមកឃើញបាក់មែកហ្មងនោះមែកវាបាក់មកទាំងស្រស់ដល់ពោះច្រើនពេកបងប្អូនមើលមើលផ្លែធ្លាក់ដីពេញនឹងដល់ហើយតែគ្មានអ្នកស៊ីទេបងប្អូនមើលធំធំអត់ណាស់ស៊ីដាំចោលមុខផ្ទះវាក្រៅណាដល់ហ្នឹងផ្លែយាយពីផ្លែនោះផ្លែហើយសាច់ស៊ីទៅលើអស់មើលផ្លែច្រើនមែនទែនហើយខ្ញុំដើរអេកសាយរាល់ឆ្នាំឃើញតែអញ្ចឹងជុះចោលពេញអាហ្នឹងហើយមើលខាងលើសាច់ស៊ីអស់ហើយនឹងថាស្អីស្អីសាច់សាច់ស្អីមកស៊ីខ្ទេចខ្ទីអត់សាច់ចាបសាច់សេកអីមើលអូមើលផ្លែច្រើននេះតែបងដល់នេះផ្លែអានេះបាទនៅរដូវនេះគឺរដូវផ្លែវាឈើវាផ្លែនៅប្រទេសអូស្ត្រាលីនេះហើយបងប្អូនមើលណាតែមកដើមហ្នឹងឯងហើយផ្លែចោលហើយចោលហើយគ្មានអ្នកណាគេស៊ីទេអានេះអានេះមនុស្សសុខខ្មែរយើងគេចិតទៅហើយដាក់អាស្អីម្ទេសដាក់អំបិលម្ទេសដាក់អីដូចគេចិតមនុស្សឬក៏ចិតស្វាយស្អីស្អីហ្នឹងដល់ហើយបងប្អូនអានឹងឆ្ងាញ់មែនទែនអានេះស្រួយទៀតតែនៅស្រុកនេះចំណាងវាអក្រក់អត់មានអ្នកណាគេញ៉ាំរបស់អញ្ចឹងបើសិនជានៅស្រុកខ្មែរយើងគ្រប់ទឹកអានេះអំបិលម្ទេសដាក់តាមតុកឬក៏អ្នកខ្លែមស្នាអីនេះបាទដល់ដីហើយបាទផ្លែច្រើនពេកនេះមើលមើលតាមដើមហ្នឹងហើយសាច់ស៊ីខាងលើអស់នេះនេះមើលមួយទុំនេះមើលដល់ហើយនេះអូមើលនេះមួយសាច់ស៊ីសាច់វាស៊ីអស់សាច់វាអំផ្លាញហ្នឹងវាមិនស៊ីហើយបើបងប្អូនណាចង់ស៊ីក៏បេះស៊ីតើអ្នកណាគេដើមមកឃើញគេណាគេចង់ស៊ីស៊ីបែតែស្រុកនេះបងប្អូនគ្រប់ផ្ទះអញ្ចឹងវាមានដើមឈើហ្នឹងវាមានតែផ្លែហ្នឹងវាអត់មានអ្នកណាស៊ីតែម្ដងបាទមើលនេះផ្លែបាទច្រើនមែនទែនដល់ហើយអានេះដូចខ្ញុំថាពីដើមមកអញ្ចឹងអានេះកំពុងពេញតែបន្តិចទៀតវាទន់ទៅញ៉ាំអត់កើតទេទន់អស់បងបានទេក៏ឆ្ងាញ់ស៊ីបបនគេចេះញ៉ាំតែមកនេះតែឆ្ងាញ់មកបាទញ៉ាំចាំមានការអីទេបើដើរអេកសាយមកឲ្យឃើញអានឹងវាផ្លែច្រើនពេកគេចង់ថតឲ្យបងប្អូនមើលដើរអេកសាយតាមម្ល៉េះណោបាទតាមសុកភូមិផនខ្ញុំហ្នឹងបាទឃើញមកឡូឥឡូវបេះយកទៅ2នេះណាបាទអូខេបាយបាយបាទបាន2ហើយយកទៅញ៉ាំសុកនេះគេអត់ថាអីយើងបេះញ៉ាំ